ជាមិសុមបងប្អូនមិនតែទៅប្រទេសចិនដែរក៏កំពុងតែជួបនៅបញ្ហាសេដ្ឋកិច្ចផងទនកម្មពីប្រទេសលោកខាងលិចផងបានត្រឹមតែបាត់បង់នៅរោងចក្រប្រទេសឈីបគ្រឿងផលិតបរិក្ខារបង្គុំអាកាសនីឬក៏បរិក្ខារបច្ចេកវិទ្យាទេបច្ចុប្បន្ននេះរោងចក្រនៅក្នុងប្រទេសចិនតទៅជាមួយនឹងវិស័យកាត់ដេរនឹងក៏កំពុងតែបន្តធ្លាក់ចុះដែរនេះបើយោងទៅតាមការចេញផ្សាយអំពីចំនួនតិនន័យនៃការនាំចេញសំលៀកបំពាក់របស់ប្រទេសចិននឹង តាមរយៈ website Eurostatitic បានបង្ហាញថាចិនមានការធ្លាក់ចុះខ្លាំងហើយមានកំណើនទឹកប្រាក់ប្រមាណតែ5000លានដុល្លារតែប៉ុណ្ណោះបើធៀបជាមួយនឹងឆ្នាំដូចទីទៀត ការខ្លះចូលនៃការនាំចិញ្ចៃវិស័យសំលៀកបាក់របស់ប្រទេសចិនហ្នឹងมันត្រឹមតែចំនួនកំងទេសំបីតែរងចាក់មួយចំនួនឬក្រុមហ៊ុនមួយចំនួនធំធំហ្នឹងគឺចាប់បានបដូរផ្លាស់ change ពីប្រទេសចិនតែម្ដងដើម្បីគេចឲ្យផុតពីបាតុកម្មសេដ្ឋកិច្ចឬក៏មានការក្រាញរអាពីបាតុកម្មសេដ្ឋកិច្ចរបស់សហភាពអរ៉ុបនិងប្រទេសអាមេរិកឬយើងនិយាយថាបੰដាប្រទេសលោកខាងលិចក្នុងនោះយើងឃើញមានក្រុមហ៊ុន កាត់ D សំលៀកបំពាក់និងស្បៃជើងមួយចំនួនដូចជា Hamas, Adidas, Gazee Zara នោះគឺបានបណ្តៅផ្លាស់ហើយបញ្ជាការកំងទិញរបស់ខ្លួនទៅប្រទេសបងខ្លះដេះទៅវិញផ្ទៃត្បិតវាមិនទាន់មានការផ្ដាច់ទាំងស្រុងប៉ុន្តែគេអាចនិយាយថាប្រទេសចិនកំពុងតបតតបាត់បងទៅលើវិស័យសំលៀកបំពាក់មួយទៀតការបងវ៉ែទិសដៅរបស់អ្នកទិញនឹងភាគច្រើនគេព្យាយាមទិញពីប្រទេសដែលមានការគោរពសិទ្ធិនិង ទៅទទួលបានការលើកឡើងពុនគ្រប់បែបយ៉ាងយើងឃើញមួយរយៈចុងក្រោយនេះគឺវៀតណាមនៅអិនដូណេស៊ីនឹងក៏បានទាញផលចំណេញពីវិស័យសំលៀកបែបរបស់ទាំងប្រទេសកម្ពុជាផងដែរហើយក៏ទាញផលទីអាចនេះចេញពីប្រទេសចិនផងដែរ បច្ចុប្បន្នប្រទេសដែលខ្លះជាទីផ្សារលើវិស័យសម្លៀកបំពាក់ហើយត្រូវបានគេសម្លឹងឃើញខ្លាំងនោះគឺបង់ក្លាដេសដែលមានប្រជាជនប្រមាណជា170លាននាក់ហើយតាតទៅជាមួយនឹងកម្លាំងពលកម្មគុំមានការខ្វះខាតទេហើយតម្លៃពលកម្មក៏ថត់នៅក្នុងកម្រិតទៀតរឿងដែលពិសេសបំផុតនោះគឺបង់ក្លាដេសទទួលបានលើកឡើងពុនការលើកឡើងពុនក្នុងការនាំចេញទៅសហភាពអឺរ៉ុបឬក៏ប្រទេសធំដែលយើងស្គាល់នោះគឺសហរដ្ឋអាមេរិកនោះគឺគ្រប់បែបយ៉ាងតែម្ដងដែលបੰដាឲ្យ រងចាក់មួយចំនួនគឺសម្លឹងទៅខាងនោះហើយក៏ជាទីដែលធ្វើឲ្យក្រុមហ៊ុនមួយចំនួនគិតថារួចផុតពីការដាក់តរកម្មសេដ្ឋកិច្ចរបស់ប្រព្បលោកដែរអញ្ចឹងហើយបាននិយាយឃើញក្រុមហ៊ុនធំធំរត់ទៅនោះការកើនឡើងនៅបង់ក្លាដេសគឺកើនឡើងលហូដល់42%នៅនៅក្នុងឆ្នាំ2022ហើយទឹកប្រាក់ដែលបង់ក្លាដេសទទួលបានគឺ19,000,000ដុល្លារ តើទៅជាមួយនឹងវិស័យនាំចេញនោះគឺជាចំណូលសរុបរបស់បង់ក្លាដេសតែម្ដងគឺ80%ទៅលើវិស័យសំលៀកបំពាក់ត្រឹមយើងគិតនៅក្នុងឆ្នាំ2022នឹងឯងមែនទេតើបងប្អូនมันតកតងតែជាមួយនឹងប្រទេសនៅតំបន់សាពាអរ៉បឬក៏សហរដ្ឋអាមេរិកទេសូម្បីតែប្រទេសជប៉ុនផ្ទាល់នឹងក៏បានបង្ហាញការបញ្ជាទិញពីរោងចក្រចិនដែរមិនថាវិស័យសំលៀកបំពាក់ឬក៏កាត់ដេរផ្សេងផ្សេងគឺផ្លាស់បដូរទៅហើយ ក៏ជាយមកិច្ចចេញពីប្រទេសចិនទៅប្រទេសផ្សេងៗហើយអ្វីដែលជប៉ុនក៏មកច្រើនផុតនោះគឺមានវៀតណាមឥណ្ឌូនេស៊ីក្នុងនោះក៏មានរួមនៅកម្ពុជាយើងផងដែរការចាក់ចេញពីរំចាក់ធំធំនេះគឺមានការកើតឡើងខ្លាំងនៅក្នុងរយៈឆ្នាំ2022និង2023ចុងក្រោយនេះយើងឃើញប្រទេសចិននឹងកំពុងតែរងការបៀម២សហរដ្ឋអាមេរិកបន្តទៀតបន្ទាប់ពីមានការរកឃើញថាបានផ្ញើងឯងសង្កាត់សហរដ្ឋអាមេរិកថា ប្រទេសចិននេះក៏ពងតែផ្ដាល់ចំនួនយោធាទៅដល់ប្រទេសរុស្ស៊ីរួមទាំងការធ្វើនៅពាណិជ្ជកម្មផ្សេងផ្សេងក្នុងការផ្គត់ផ្គង់ហេរ៉ាញ់វត្ថុមិនថាចំនួនយោធាឬក៏ហេរ៉ាញ់វត្ថុទៅឲ្យប្រទេសរុស្ស៊ីក្នុងការពង្រឹកសង្គ្រាមនៅតំបន់អ៊ុយក្រែនការធ្លាក់ចុះទងខ្សោយនៅយេអាស៊ីនេះយងឃើញមានផលចេះខ្លាំងមែនតើលើប្រទេសតាមតំបន់ប្រទេសតូចតួយដែលឬក៏មានចំណោទតទៅជាមួយនៅប្រទេសចិនគឺ មានការស្រាក់ចុកខ្លាំងមិនថាហ្វីលីពីនឥណ្ឌូនេស៊ីហើយកម្ពុជាឬក៏ប្រទេសថៃទេតែសំបីតែទៅលើវិស័យទេសចរហ្នឹងគឺមានការបាត់បង់ខ្លាំងតែម្ដងមិនមែនមានន័យថាចិនហ្នឹងធ្លាក់ទៅយើងក៏មិនមានបញ្ហាទេព្រោះយើងថ្នឹងក្នុងតំបន់ដូចគ្នាហើយសង្វាក់ពលកម្មក៏វាអាចជាប់គ្នាចានដែរយ៉ាងណាមិនយើងរងចាំមើលការផ្លាស់ប្ដូររបស់ប្រទេសចិនតើនឹងមានអ្វីផ្លាស់ប្ដូរបន្តទៀតបាទសូមអរគុណបងប្អូនសម្រាប់ការតាមដានបងមានស្ដាប់បងបើសិនបងប្អូនចង់បានព័ត៌មាន ថែមទ uh, <coughs> ៅល <that> uh, <coughs> ើបញ្ហានេះសូមចូលទៅលើអ៊ីនធឺណិតហើយស្វែងរកវានៅក្នុងគេហទំព័រយូរ៉ុបយូរ៉ុបស្តាលីតក្នុងគេហទំព័រពិសេសទាំងទៀតសូមអរគុណសូមជម្រាបលា